បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះខ្ញុំបាទសូមលើកយកពាក្យដែលប្រើប្រាស់នៅកន្លែងការងារដែលភាសាចិនអានថាកងជក់ពីជឺវៃពុប្រែថាផ្នែកការងារនិងមុខតំណែងបាទពាក្យទី1គឺអានថាឡៅប៉ានប្រែមកថាថៅកែបាទហើយពាក្យទី2គឺឡៅប៉ាននាងឡៅប៉ាននាងប្រែមកថាថៅកែស្រីបាទជាប្រពន្ធរបស់ថៅកែប្រុសគឺឡៅប៉ាននាងបាទហើយពាក្យទី3នោះគឺជីងលីនេះគឺនាយកបាទនាយកជីងលីនោះគឺនាយកហើយពាក្យទី3នោះគឺពាក្យទី4អធិស្ឋានពាក្យទី4នោះគឺហ្វុជីងលីនេះគឺប្រែមកថានាយករងបាទបន្ទាប់ពីជីងលីគឺហ្វុជីងលីហើយបន្ទាប់ពីហ្វុជីងលីនោះគឺពាក្យទី5ចុងជីងលីប្រែមកថានាយកចាត់ការទូទៅបាទនាយកចាត់ការទូទៅហើយពាក្យទី6គឺឆាងចាងបាទឆាងចាងនឹងប្រែមកថាប្រធានរោងចក្របាទប្រធានរោងចក្រហើយពាក្យទី7ឆាងចាងជុលីបាទឆាងចាងជុលីនឹងគឺជំនួយការប្រធានរោងចក្រហើយពាក្យទី8នោះគឺខ្វៃជីនេះគឺខាងគណនេយ្យបាទគណនេយ្យពាក្យទី9នោះគឺឆាតានយៀនគឺអ្នកតាមដានខាងផលិតកម្មបាទអ្នកដែលគ្រប់គ្រងឬក៏អ្នកមើលខាងផលិតកម្មហ្នឹងពាក្យទី10គឺឈូសៀវយៀនអ្នកលក់បាទឈូសៀវយៀននោះគឺអ្នកលក់ផលិតផលពាក្យទី11គឺយិនស៊ឺបាទយិនស៊ឺនេះគឺផ្នែកខាងរដ្ឋបាលហើយយិនស៊ឺជូគួនបាទ12យិនស៊ឺជូគួននឹងគឺប្រធានរដ្ឋបាលបាទប្រធានរដ្ឋបាលចូលដល់ពាក្យទី13គឺស៊ឺឆាងពុនោះផ្នែកខាងទីផ្សារបាទផ្នែកខាងទីផ្សារគឺស៊ឺឆាងពុហើយពាក្យទី14នឹងគឺឆៃកោពុផ្នែកខាងកំងតំណែងបាទអញ្ចឹងគឺខាងកំងតំណែងភាសាចិនថាឆៃកោពុបាទសូមអរគុណសម្រាប់ការតាមដាននិងការសិក្សាមេរៀនជាមួយនឹងខ្ញុំបាទសូមអរគុណសូមជម្រាបលាកណាត់ពេញសាមនិជីបាមិនស្ងស្រងកណាត់